កុំចាំបាច់ថាទីផ្សារចាំថាមកពីអឺរ៉ុបចាំលក់មកពីវៀតណាមមិនលក់មកពីថៃមិនលក់មកពីចិនមិនលក់ចាំតែអាមេរិកចាំតែបារាំងបានលក់មិនចឹងទេណាឲ្យថ្លៃគឺយើងប៉ុន្តែយើងត្រូវតែខិតខំដើម្បីធ្វើឲ្យដើរទន្ទឹមគ្នារវាងដំណើរការអភិវឌ្ឍនៃវិស័យកសិកម្មនិយាយជារួមនិងនិយាយដោយឡែកលើវិស័យស្រូវស៊ីសង្វាក់ជាមួយនឹងដំណើរការនៃនយោបាយឧស្សាហកម្ម2000គោលនយោបាយឧស្សាហកម្ម2015 2025ដែលផ្ដោតអាទិភាពទាញឧស្សាហកម្មពីក្រៅមក